សួស្តីបងប្អូនអស់គ្នាតើយើងរៀនពាក្យពីម៉ាត水泥សួយសួយសួយនៅអ៊ីឌីនី水泥水泥បកប្រែថាស៊ីម៉ង់ចាអឺស៊ីម៉ង់ដែលយើងធ្វើឥដ្ឋក្រូធ្វើអីលេងមួយខ្សាច់អីហ្នឹងគេហៅ水泥水泥គឺបកប្រែថាស៊ីម៉ង់ចាចាបន្តមកទៀត绿植物绿植物មានន័យថារុក្ខជាតិបៃតងលយលីលីជជអ៊ូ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  លីជអ៊ូបកប្រែថារុក្ខជាតិបៃតងចារុក្ខជាតិបៃតងមានច្រើនប្រភេទដែលយើងអាចមើលឃើញអញ្ចឹងណាតោះហ្នឹងហៅថារុក្ខជាតិបៃតងភាសាចិនយើងនិយាយថាលីជអ៊ូចាយើងដាំរុក្ខជាតិបៃតងឲ្យច្រើនដើម្បីជួយផែនដីយើងព្រោះអីផែនដីយើងក្តៅអញ្ចឹងយើងដាំអាហ្នឹងដើម្បីជួយផែនដីយើងកុំឲ្យមានកម្ដៅខ្លាំងណោះអញ្ចឹងអស់គ្នានាំគ្នាដាំអ្នកពីបៃគុំនៅផ្ទះយើងទៅអាចជួយកាត់បន្ថយកម្ដៅផែនដីដែរអញ្ចឹង អឺរុក្ខជាតិបៃតងយើងនិយាយថាលីជូអ៊ូចាអរគុណ bye bye.